Video mới nhất nhóm đang nghỉ vì mưa hạt bay giáng để phơi oi bằng phô tô ngọc này chụp cho mỗi nâng bánh hàn lang sòng qua. វីដេអូផលិតនៅប្រទេសជប៉ុនមួយរយភាគរយដែលតម្រូវការសិទ្ធិដោយកម្ពុជាវីដេអូជួសជុលកោសិកាស្បែកដែលមានបញ្ហាមុនខ្មៅស្រអាប់ជួមឲ្យមកជាស្បែកដែលមានសុខភាពល្អតឹងម៉ត់រលោងនិងមានសំណើមវីដេអូសហការនាំចូលដោយសាគូរ៉ាលោកសំប្រាក់ប្រប្រាស់ពីប្រទេសជប៉ុន ជាការបងប្អូនទាំងអស់គ្នាសង្វាបើទោះបីជាវាមិនបានប៉ះពាល់ទៅដល់បញ្ហាសុខភាពរបស់យើងក៏ពិតមែនប៉ុន្តែសង្វាគឺមិនសូវខុសពីមុននោះទេគឺវាតែងតែបង្កភាពអាម៉ាស់ទៅកាន់មនុស្សគ្រប់គ្នាជាពិសេសអ្នកដែលកំពុងតែមានសង្វាឬក៏មានបញ្ហាមុនដូច្នេះខ្ញុំបានលើកយកមូលហេតុចំនួន3យ៉ាងធំៗដែលធ្វើឲ្យបងប្អូនទាំងអស់គ្នាជួបជាមួយនឹងបញ្ហាសង្វាបើសិនជាបងប្អូនទាំងអស់គ្នាអាចបង្ការបានគឺគួរតែព្យាយាមបង្ការកុំឲ
ក្នុងវីដេអូនេះខ្ញុំបកស្រាយប៉ុណ្ណឹងនៅក្នុងវីដេអូក្រោយខ្ញុំនឹងជម្រាបពីវិធីនៅក្នុងការការពារសង្វារនិងកាត់បន្ថយបញ្ហាសង្វារ